ជាផលិតផលរបស់សហរដ្ឋអាមេរិកឯកទេសតែម្ដងឲ្យតពាក់ព័ន្ធជាមួយបញ្ហាក្រពះពោះវៀនមិនថាពុកម៉ែបងប្អូននៅកំពុងតែមានបញ្ហាក្រពះពោះវៀនណាដូចជាមេរោគក្នុងក្រពះដំបៅក្រពះខ្សោយក្រពះពោះវៀនណាអាសាចុកឆ្អល់ភើជួរអាសិតឡើងគឺក្តៅកមែនតើណាពុកម៉ែបងប្អូននឹងឲ្យពុកម៉ែបងប្អូនខ្លះគាត់សាររៀកដោយសារតែបាទជំរាបសួរដូចជាស្រីដល់ពុកម៉ែបងប្អូនអំប្រុសស្រីលោកតាលោកយាយដែលកំពុងតែមានបញ្ហាក្រពះពោះវៀនរ៉ាំរ៉ៃយូរខែយូរថ្ងៃប្រើផលិតផលឬមកក៏ស្វែងរកមធ្យោបាយក្នុងការព្យាបាលច្រើនមែនទែនប៉ុន្តែជាក់ស្ដែងអត់បានប្រសិទ្ធភាពទេថ្ងៃនេះខ្ញុំបាននាំយកផលិតផលរបស់សហរដ្ឋអាមេរិកដែលនាំចូលដោយក្រុមហ៊ុន Cam Queen ដែលមានឈ្មោះថា Tom Relief Tom Relief គឺជាផលិតផលរបស់សហរដ្ឋអាមេរិកឯកទេសតែម្ដងឲ្យតពាក់ព័ន្ធជាមួយបញ្ហាក្រពះពោះវៀនមិនថាពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាក្រពះពោះវៀនណាដូចជាមេរោគក្នុងក្រពះដំបៅក្រពះខ្សោយក្រពះពោះវៀនណាអាសាចុកឆ្អល់ភើជួរអាសិតឡើងគឺក្តៅកមែនតើណាពុកម៉ែបងប្អូននឹងហើយពុកម៉ែបងប្អូនខ្លះគាត់សាររៀកដោយសារតែហូបអាហារទៅតិចតួចគឺវាច្រើនគឺរៀកតែម្ដងឥឡូវនេះពុកម៉ែបងប្អូនអស់បារម្ភទៅទៅណាមិនថាពុកម៉ែបងប្អូនមានបញ្ហាក្រពះហ្នឹង1ឆ្នាំ2ឆ្នាំ5ឆ្នាំ10ឆ្នាំទេឲ្យតែពុកម៉ែបងប្អូនដែលមានបញ្ហាក្រពះពោះវៀនហ្នឹងពុកម៉ែបងប្អូនអាចសាកល្បងប្រើបានជាមួយផលិតផល Tom Merrill នេះជាផលិតផលរបស់សហរដ្ឋអាមេរិកស្តង់ដាររបស់អាមេរិកផលិតដោយជនជាតិអាមេរិកណាពុកម៉ែបងប្អូនគឺបញ្ជាក់ជូនហើយផលិតផលនេះគឺជាប្រភេទអសតព្យាបាលមិនមែនក៏ហៅប្រភេទអាហារបំពន់បំបត្តិការឈឺចាប់ទេពុកម៉ែបងប្អូនវាជាអសតធម្មជាតិណាជាអសតធម្មជាតិគឺសូនឡើងគឺបែបតាមវិទ្យាសាស្ត្រហ្នឹងហើយគឺថាបើនិយាយភាសាធម្មតាក៏ហៅធម្មជាតិពាក់កណ្ដាលវិទ្យាសាស្ត្រពាក់កណ្ដាលណាពុកម៉ែបងប្អូនវាឯកទេសពាក់ព័ន្ធជាមួយបញ្ហាក្រពះពោះវៀនព្រោះផលិតផលនេះគឺឯកទេសតែម្ដងពុកម៉ែបងប្អូនគឺខ្ញុំបញ្ជាក់ជូនដែរដែរនេះគឺឯកទេសម្ដងឲ្យតែពាក់ព័ន្ធជាមួយបញ្ហាក្រពះពោះវៀនហ្នឹងហើយមិនថាពុកម៉ែបងប្អូនឈឺយូរប៉ុណ្ណាទេពុកម៉ែបងប្អូនហើយប្រើផលិតផលអស់ច្រើនប៉ុណ្ណាពុកម៉ែបងប្អូនសាកល្បងប្រើជាមួយផលិតផលនេះគឺត្រឹមតែ3ថ្ងៃតែមួយសប្ដាហ៍មិនដឹងប្រសិទ្ធភាពហើយហើយសម្រាប់ពុកម៉ែបងប្អូនខ្លះក៏សួរថាតើផលិតផលនេះគេប្រើម៉េចអូនបាទជាក់ស្ដែងផលិតផលនេះគឺប្រើមួយថ្ងៃហ្នឹងគឺពីរគ្រាប់ពុកម៉ែបងប្អូនគឺព្រឹកមួយគ្រាប់ល្ងាចមួយគ្រាប់មុនបាយណាពុកម៉ែបងប្អូនខ្ញុំបញ្ជាក់មុនបាយ10ទៅ15នាទីហើយសម្រាប់ពុកម៉ែបងប្អូនប្រើទៅតែ3ថ្ងៃតែមួយសប្ដាហ៍មិនដឹងប្រសិទ្ធភាពនឹងធូរមែនទែនហើយសម្រាប់មួយកំប៉ុងឃើញទូចឹងពុកម៉ែបងប្អូនពុកម៉ែបងប្អូនអាចទទួលទានបានមួយខែណាពុកម៉ែបងប្អូនព្រោះមួយកំប៉ុងហ្នឹងមាន60គ្រាប់ពុកម៉ែបងប្អូន60គ្រាប់ហ្នឹងណាឃើញទូចប៉ុណ្ណឹង60គ្រាប់ហើយសម្រាប់ផលិតផលនេះក៏សួរថាតើហូបជាមួយផលិតផលនេះមានការតមត់បាទជាការប៉ັດសម្រាប់ពាក់ព័ន្ធជាមួយបញ្ហាក្រពះពោះវៀនទូពុកម៉ែបងប្អូនមិនឈឺក៏ត្រូវការតមដែរណាពុកម៉ែបងប្អូនតមដូចជាគ្រឿងសមុទ្រគ្រឿងផ្អាប់ទឹកគោតាពាំងទ្រពនឹងម្ទេសហឹរគ្រូសបង់ដូចជាម្ទេសហលឹងដូចជាភេសជ្ជៈដែលមានជាតិកាសខ្លាំងណាប្រភេទអាហារដែលមានជាតិខ្លាញ់ច្រើនណាពុកម៉ែបងប្អូនអាហារដែលមានជាតិខ្លាញ់ច្រើនបន្លែឆៅគឺពុកម៉ែបងប្អូនបថយទីទៅកាលណាគ្រាន់តែថាការព្យាបាលពុកម៉ែបងប្អូននឹងវិយូដាវវិយូដាវអូម៉ាថាគេទទួលទាន3ថ្ងៃដឹងពុកម៉ែបងប្អូនអាចមួយសប្តាហ៍ឬមកក៏10ថ្ងៃឡើងមិនដឹងប្រសិទ្ធភាពទេណាបើសិនជាក្នុងករណីពុកម៉ែបងប្អូនអត់តមទេហើយអ្នកខ្លះក៏សួរទៀតថាអូនណាសម្រាប់អាហារសម្រាប់ថ្នាំហ្នឹងគឺទទួលទានទៅរយៈពេលប្រហែលកំប៉ុងអាចជាដាច់បាត់ជាការប៉ិតនិយាយដូចស្មោះគឺយើងអត់អាចកំណត់បានទេពុកម៉ែបងប្អូនយើងអត់អាចកំណត់បានថាពុកម៉ែបងប្អូនត្រូវជឿពីកំប៉ុងទៅហូបជា3កំប៉ុងហូបជាជាក់ស្ដែងផលិតផលនេះពុកម៉ែបងប្អូនគឺអត់កំណត់បានទេអាស្រ័យលើពុកម៉ែបងប្អូនណាទេអញ្ចឹងណាពុកម៉ែបងប្អូននិយាយទៅអាស្រ័យទៅលើជំងឺពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនគឺអ្នកខ្លះទៅគាត់ហូបមួយកំប៉ុងអ្នកខ្លះហូប2កំប៉ុង3កំប៉ុង4កំប៉ុងទៅតាមស្ថានភាពជំងឺរបស់គាត់ជាក់ស្ដែងប៉ុន្តែគាត់តែបញ្ជាក់ថាការណាពុកម៉ែបងប្អូនជាដាច់គឺជាដាច់ហើយមិនទៀមទីឲ្យពុកម៉ែបងប្អូនទទួលទានជាប្រចាំទេមិនមែនជាប្រភេទដោយអាសត់អាហារបំពេញមួយចំនួនណាទីមទីឪពុកម៉ែបងប្អូនទទួលទានជាប្រចាំបើសិនជាឪពុកម៉ែអត់ទទួលទាននេះវានឹងឈឺអញ្ចឹងណាប៉ុន្តែសម្រាប់អាធំលីអត់ទេគឺជាអាសត់ព្យាបាលឯកទេសពាក់ព័ន្ធជាមួយបញ្ហាក្រពះណាពុកម៉ែបងប្អូនហើយបើសិនជាពុកម៉ែបងប្អូនមានចងល់បន្ថែមចង់សាកសួរឬមួយក៏ពីគ្រូច្បាប់ពាក់ព័ន្ធជាមួយបញ្ហាជំងឺរបស់គាត់គាត់អាចខលមកសាកសួរឬមួយពីគ្រូច្បាប់បានដោយគាត់ថ្លៃសម្រាប់លេខទូរស័ព្ទខ្ញុំដាក់លើ3ប្រព័ន្ធនេះតែម្ដងណាពុកម៉ែបងប្អូនគឺដាក់3ប្រព័ន្ធពុកម៉ែបងប្អូនអាចតាក់ទោមកខ្ញុំបាត់តបាននឹងហើយហើយសម្រាប់លេខទូរស័ព្ទ3ប្រព័ន្ធខ្ញុំមាន Telegram ណាពុកម៉ែបងប្អូនមាន Telegram នៅលើហ្នឹងមានប្រព័ន្ធគឺ0 Smart ណាពុកម៉ែបងប្អូន0 Smart លេខ Smart ពុកម៉ែបងប្អូនគឺ0 10 07 គុត35 17 18ណាពុកម៉ែបងប្អូន Add មក Add Telegram មកពុកម៉ែបងប្អូនគ្រាន់តែថតវីដេអូហ្នឹងផ្ញើមកខ្ញុំមកខ្ញុំនឹងតបភ្លាមបើសិនជាពុកម៉ែបងប្អូនអត់ធ្វើអញ្ចឹងទេខ្ញុំអត់តបទេដោយសារតែTelegram របស់ខ្ញុំមាន account Facebook ជាច្រើនគាត់បានឆាតមកណាហ្នឹងហើយពុកម៉ែបងប្អូនគាត់ទៅចាក់ប៉ុណ្ណឹងបាទខ្ញុំក្រោយបាទបើសិនជាពុកម៉ែបងប្អូនដូចខ្ញុំនិយាយដែរបើសិនមានចម្ងល់អីពុកម៉ែបងប្អូនអាចខលសាកសួរបន្ថែមបានប្រឹក្សាជំនួយគាត់ថ្លៃបាទជាចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារបាទអរគុណសូមជម្រាបលា